ក្តៅចិត្តច្រើនបើអ្នកក្រៀមក្រំច្រើនមួម៉ៅច្រើនក្តៅចិត្តច្រើនគួចម្រើនមេត្តាភាវនាការចម្រើនសេចក្តីស្រឡាញ់ជារឿយរឿយការចម្រើនមេត្តាប្រៀបដូចជាការស្រោចស្រពចិត្តខ្លួនឯងដោយទឹកអមរិតដ៏ត្រជាក់ធ្វើឲ្យកាយចិត្តរបស់អ្នកបានត្រជាក់ត្រជុំអ្នកត្រូវធ្វើជាប្រចាំថ្ងៃដូចស្រោចបន្លែរាល់ថ្ងៃទើបបានលទ្ធផលល្អប្រសើរធ្វើឲ្យចិត្តអ្នកបានត្រជាក់ត្រជុំមេត្តាភាវនាការចម្រើននៅមេត្តាសេចក្តីស្រឡាញ់អង្គុយពត់ភ្នែនដាក់ជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងតម្កល់កាយឲ្យត្រង់ឥរិយាបថណាមួយក៏បានហើយតាំងចិត្តផ្សាយមេត្តាសេចក្តីស្រឡាញ់ចំពោះខ្លួនឯងឲ្យបានរឿយរឿយថាអហੰសុគេតោហោមិនិតទុក្ខោសូមឲ្យខ្ញុំបាននៅសេចក្តីសុខរួចផុតចាកពីទុក្ខសូមឲ្យខ្ញុំបាននៅសេចក្តីសុខរួចចាកពីទុក្ខសូមឲ្យខ្ញុំបាននៅសេចក្តីសុខរួចផុតចាកពីទុក្ខបន្ទាប់មកត្រូវផ្សាយមេត្តាដល់មនុស្សជាទីស្រឡាញ់សូមឲ្យមេត្តាបៃតាខ្ញុំបានសុខរួចផុតចាកពីទុក្ខសូមឲ្យលោកគ្រូអ្នកគ្រូខ្ញុំបានសុខរួចផុតចាកពីទុក្ខសូមឲ្យញាតិមិត្តខ្ញុំបានសុខរួចផុតចាកពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតចាកពីទុក្ខពេលលោកអ្នកទម្លាប់ផ្សាយមេត្តាចិត្តរឿយរឿយលោកអ្នកនឹងមានចិត្តត្រជាក់ស្ងប់មិនសូវក្តៅក្រហាយស្ដាយក្រោយឡើយឧបមាដូចបានស្រោចស្រពដោយទឹកអមរិតដូច្នោះឯងគេឈ្នាននេះខ្ញុំខ្ញុំខំធ្វើល្អណាស់នៅតែមានគេច្រណែននិន្ទាខ្ញុំនិយាយអាក្រក់ពីខ្ញុំគេដូចដងដាក់ខ្ញុំបង្ខូចខ្ញុំរហូតបើអ្នកធ្វើល្អអ្នកជាមនុស្សល្អហើយបើគេច្រណែននិន្ទាអ្នកគេអាក្រក់ខ្លួនគេមិនពាក់ព័ន្ធគ្នាទេតែបើអ្នកមួម៉ៅនឹងគេអ្នកក៏អាក្រក់ជាមួយគេដែរបើគេហុចភ្លើងឲ្យអ្នកទទួលឬមិនទទួលជាសិទ្ធិរបស់អ្នកគេដូចដងចង់ឲ្យអ្នកក្តៅហើយបើអ្នកក្តៅមែនមានន័យថាអ្នកធ្វើតម្រូវចិត្តសត្រូវអ្នកហើយគេមានឥទ្ធិពលលើជីវិតអ្នកហើយក៏មិនដោយឲ្យអ្នកដតីមកកំណត់សុខទុក្ខក្នុងចិត្តអ្នកឡើយចំណៃខួរក្បាលព័ត៌មានដែលអ្នកនាំចូលមកក្នុងខួរក្បាលអ្នកមនុស្សដែលនៅក្បែរអ្នកជាប្រចាំនិងរបៀបគិតរបស់អ្នកផ្ទាល់មានអត្តពលខ្លាំងលើផ្លូវចិត្តអ្នកទំលាប់រំលឹករឿងល្អល្អអានឬមើលរឿងនាំឲ្យកើតកុសលនៅក្បែរមនុស្សមានគំនិតវិជ្ជមាននៅក្នុងទីកន្លែងគួរជាទីសប្បាយរៀនគិតត្រូវសុខភាពផ្លូវចិត្តអ្នកនឹងបានរឹងមាំច្រើនចិត្តភ័យខ្លាចពេលអ្នកភ័យខ្លាចលោកអ្នកអាចសូត្ររំលឹកគុណព្រះរតនត្រ័យពេលមុនគេងពេលក្រោកពីគេងពេលមុនចេញដំណើរជាដើម
ដើម្បីឲ្យចិត្តមានភាពស្វាហាប់កំចាត់ការភ័យតក់ស្លុតយកព្រះរតនត្រ័យជាទីរលឹកនមស្ការសង្ខេបនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធគុណអេតេបិសោភគវីអរហង្គសម្មាសម្ពុទ្ធោវជាចរណសម្បន្នោសុគតោលោកវិទូអនុត្តរោបុរិសតេមមសារថិសទ្ធាទេវមនុស្សានង្គពុទ្ធោភគវីតិតាំងអរហាតិគុណសង្ឃយុតតាំងពុទ្ធំសិរសាណមាមិតាំងចពុទ្ធំអ៊ីមេហិសក្ការេហិអភិពោជយាមិធម្មគុណស្វាខាតោភគវតាធម្មោសន្តិន្ធិកោអកាំងលិកោអេហេបាសិកោអោបាណយិកោបច្ចតំវេតិតពោវិញ្ញូហៃតិតាំងស្វាខាតាតិគុណសង្ឃយុតតាំងធម្មាំងសិរសាណមាមិតាំងចធម្មាំងអ៊ីមេហិសក្ការេហិអភិពោជយាមិសង្ឃគុណសុបដិបណ្ណោភគវតោសាវកសង្ឃោឧជុបដិបណ្ណោភគវតោសាវកសង្ឃោញាយបដិបណ្ណោភគវតោសាវកសង្ឃោសាមីជាបដិបណ្ណោភគវតោសាវកសង្ឃោយតិទាំងចតារិពុរិសយុគានិអថៈពុរិសពុគ្គលានិអេសភគវតោសាវកសង្ឃោអាហុណយោបាហុណយោតខេណយោអញ្ចលិករណយោអនុត្តរំបញ្ញាខេតំលោកសាតិតាំងសុបដិបណ្ណាតិគុណសង្ឃយុតំសង្ឃំសិរសាណមាមិតាញ់ចសង្ឃំអ៊ីមេហិសការេហិអភិពោជយាមិចិត្តរវើរវីច្រើនចិត្តតែងត្រេះរិះរឿងរ៉ាវផ្សេងផ្សេងហើយបើអ្នកបណ្ដែតបណ្ដោយយូរយូរទៅធ្វើឲ្យអ្នកគិតច្រើនរវើរវាយច្រើនស្មុគស្មាញច្រើនលំហាត់ដង្ហើមអានាបាណសតិជាវិធីសាស្ត្រដ៏ល្អមួយសម្រាប់ទាញចិត្តអ្នកឲ្យមានលំនឹងឲ្យផ្ចង់លើអារម្មណ៍តែមួយបង្ហាត់ចិត្តឲ្យនៅនឹងខ្លួនឯងឲ្យបានច្រើនកុំឲ្យវាដើររហូតរហូតពេកបើអ្នកធ្វើបានជាប្រចាំចិត្តអ្នកនឹងបានរឹងមាំមិនសូវឆេវឆាវមិនសូវរវល់រវាយច្រើនឡើយអានាបាណសតិសមាធិការតាមដានដង្ហើមរកកន្លែងស្ងប់ស្ងាត់អង្គុយពត់ភ្នែនដាក់ជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងហើយតម្កល់កាយឲ្យត្រង់លោកអ្នកអាចចម្រើនសមាធិក្នុងឥរិយាបថទាំង4អ្នកត្រូវដកចិត្តចេញអំពីរឿងផ្សេងផ្សេងមួយរយៈសិនហើយតាមដានខ្យល់ដង្ហើមចេញចូលតែម្យ៉ាងដំបូងអ្នកអាចដកដង្ហើមចេញចូល3ដងខ្លាំងខ្លាំងសិនក៏បានរួចដកដង្ហើមធម្មតាវិញបន្ទាប់មកយកចិត្តមកដាក់ត្រង់រុនច្រមុះលើរឹមបបោមាត់តែម្យ៉ាង
តាមដានដង្ហើមចេញនិងដង្ហើមចូលសូមកុំប្រឹងកុំតានតឹងពេកសម្រួលកាយសម្រួលចិត្តកំណត់ដឹងដង្ហើមរឿយរឿយដង្ហើមចេញវែងដឹងច្បាស់ថាដង្ហើមចេញវែងដង្ហើមចូលវែងដឹងច្បាស់ថាដង្ហើមចូលវែងដង្ហើមចេញខ្លីដឹងច្បាស់ថាដង្ហើមចេញខ្លីដង្ហើមចូលខ្លីដឹងច្បាស់ថាដង្ហើមចូលខ្លីសតិតាមដានខ្យល់ដង្ហើមយូរយូរទៅខ្យល់នោះក៏មានសភាពខ្លីខ្លីស្រាលស្រាលចូលបន្តតាមដានខ្យល់ខ្លីបន្តទៀតរឿយរឿយយូរយូរទៅខ្យល់ក្រោតក្រៀតក៏កើតឡើងខ្យល់ខ្លះឡើងលើខ្លះចុះក្រោមខ្លះកាត់ទៅទាំងកាយខ្លះសោកសៀតណែនក្នុងកាយបណ្ដាលឲ្យតឹងមុខមាត់ណែនខ្លួនដៃជើងក្បាលជាដើមទុក្ខវេទនានោះមិនទៀងទេវាកើតឡើងហើយនឹងស្ងប់រងាប់ទៅវិញសូមកុំភ័យខ្លាចសូមបន្តការតាមដានដង្ហើមនោះបន្តទៀតឲ្យបានរឿយរឿយចិត្តអនាថាចិត្តរវើរវាយច្រើនស្មុគស្មាញច្រើនទុកក៏ច្រើនដែរខឹងច្រណែនស្អប់ភ័យព្រួយបារម្ភស្ដាយប្រកាន់ហួងហែងលោភលន់ធ្វើឲ្យចិត្តអ្នកខ្វល់ខ្វាយច្រើនបើអ្នកបណ្ដែតបណ្ដោយតាមអកុសលទាំងនេះអ្នកនឹងមិនបានសុខទេភាពរស់រាយស្រស់ស្រាយមេត្តាករុណាខន្តីសន្តោសប្រោះប្រណីបញ្ញាស្មារតីនាំមកនូវភាពត្រជាក់ត្រជុំសម្រាប់ជីវិតអ្នកជៀសមិនរួចសុខទុក្ខសរសើរនិន្ទាចំណាញ់ខាតជោគជ័យបរាជ័យជួបប្រត់ជារឿងធម្មតាគ្មានអ្វីចម្លែកទេរៀនទទួលយកទាំងពីរកុំធ្ងោពេកអីធ្ងោទៅក៏បានតែកើតទុក្ខថែមបើជួបហើយដោះទៅដោះបានប៉ុណ្ណាយកប៉ុណ្ណឹងអ្វីអ្វីមិនចេះតែបានតាមចិត្តរហូតនោះទេឆេះបែដូងអ្នកមួម៉ៅច្រើនហើយបញ្ចេញកំហឹងដាក់គេឯងបង្ហាញថាភ្លើងឆាបឆេះបែដូងគាត់ខ្លាំងហើយហូហៀភ្លើងខ្លះមកខាងក្រៅគាត់ក្តៅក្រហល់ក្រហាយណាស់គួរឲ្យអាណិតអ្នកគ្មានអីត្រូវខឹងគាត់ទេគួរតែរកវិធីជួយពន្លត់ភ្លើងកំហឹងក្នុងចិត្តគាត់វិញមនុស្សមិនឆ្លាតតែងប្រទុសរាយតបអ្នកមានបញ្ញារក្សាចិត្តបានមិនបាច់ភ្លើងដាក់គ្នាទេមានតែរកវិធីពន្លត់ភ្លើងបីសាចកំហឹងអាចធ្វើឲ្យមនុស្សល្អម្នាក់ខ្លាចជាឧក្រិដ្ឋជនមួយពព្រិចភ្នែកជីវិតខ្ញុំជួបទុក្ខច្រើនម្លេះត្រឹមត្រូវហើយជីវិតមានទុក្ខអ៊ីចឹងឯងគ្មាននរណាជៀសរួចទេគេជួបរឿងគេយើងជួបរឿងយើងមិនដូចគ្នាទេកុំប្រៀបធៀបធ្វើអ្វី
ប្រឹងដោះឲ្យអស់ពីលទ្ធភាពទៅកុំត្អូញត្អែរពេកអីត្អូញត្អែរទៅក៏បានតែកើតទុក្ខថែមម្នាក់ម្នាក់សុទ្ធតែធ្លាប់ធ្វើបាបខ្លះបុណ្យខ្លះហេតុដូច្នេះបានជាជួបរឿងល្អខ្លះមិនល្អខ្លះប្រឹងដោះស្រាយទៅរួចបន្តដំណើរតទៅមុខទៀតជីវិតខ្ញុំជួបទុក្ខច្រើនម្ល៉េះត្រឹមត្រូវហើយជីវិតមានទុក្ខអ៊ីចឹងឯងគ្មាននរណាជៀសរួចទេគេជួបរឿងគេយើងជួបរឿងយើងមិនដូចគ្នាទេកុំប្រៀបធៀបធ្វើអ្វីប្រឹងដោះឲ្យអស់ពីលទ្ធភាពទៅកុំត្អូញត្អែរពេកអីត្អូញត្អែរទៅក៏បានតែកើតទុក្ខថែមម្នាក់ម្នាក់សុទ្ធតែធ្លាប់ធ្វើបាបខ្លះបុណ្យខ្លះហេតុដូច្នេះបានជាជួបរឿងល្អខ្លះមិនល្អខ្លះប្រឹងដោះស្រាយទៅរួចបន្តដំណើរតទៅមុខទៀតជ្រើសរើសរឿងកើតឡើងក្នុងជីវិតអ្នកអាចល្អអាចមិនល្អអ្នកមិនអាចជ្រើសរើសបានទេតែអ្នកអាចជ្រើសរើសរបៀបឆ្លើយតបបានបើរឿងមិនល្អកើតឡើងហើយហើយអ្នកមួម៉ៅថែមលទ្ធផលគឺរឹតតែមិនល្អអ្នកអាចយកវាជាមេរៀនចាត់ទុកសំណាងមិនល្អជាផលបាបហើយប្រឹងប្រែងដោះស្រាយរឿងមិនល្អคล้ายជាមេរៀនឲ្យអ្នកបានរឹងមាំនៅពេលក្រោយឈានទៅមុខរឿងណាកន្លងហួសទៅហើយអនុញ្ញាតឲ្យវាចាក់ចេញពីអ្នកទៅកុំសូវរំលឹករំលងវាអីវានាំតែក្តៅក្រហាយចិត្តយកវាជាបទពិសោធន៍តែកុំដាក់ច្រវាក់ខ្នោះគ្នាងខ្លួនអ្នកក្នុងគុកអតីតកាលឡើយអនាគតដ៏ភ្លឺស្វាងរងចាំអ្នកបើអ្នកសម្រេចចិត្តចាប់ផ្ដើមសាជាថ្មីឈឺមិនដឹងខ្លួនឆេវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរយូរទៅคล้ายជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវល់វល់រកសុខមិនឃើញរាងកាយហាក់ដូចជាស្ពឹកស្រពន់មិនចង់ធ្វើអ្វីចិត្តមិនលុះរួញរាមិនស្ទុះស្ទាពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿងរឿងណាមិនគួរភ័យក៏ភ័យដែរមិនចង់គិតទេតែចេះតែគិតហើយគិតចេញតែរឿងខុសខុសប្រហែលជាដល់ពេលដែលត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែខួរក្បាលរៀនផ្ដោតសេចក្តីស្រឡាញ់ខ្លួនឯងរឿយរឿយមានស្មារតីហៅចិត្តមកនៅក្នុងកាយអ្នកមកគិតរឿងបច្ចុប្បន្នរឿងល្អល្អរឿងនាំឲ្យចិត្តសប្បាយកុំសូវនឹករឿងក្តៅក្រហាយកុំស្ដាយអីក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសុបនិមិត្តមកបន្លាចចិត្តខ្លួនឯងអីដល់មានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកហ្វឹកហាត់ចិត្តនេះណាតែអ្នកត្រូវតែព្យាយាមម្ដងបន្តិចម្ដងបន្តិចព្យាយាមជួយខ្លួនឯងឲ្យបានប្រសើរឡើងវិញ
ឆ្វេងយល់ពីសេចក្តីទុក្ខទុក្ខផ្លូវកាយជៀសមិនបានទេតែទុក្ខផ្លូវចិត្តអាចជៀសបានខ្លះបើបានឆ្វេងយល់ពីវាឲ្យបានច្បាស់មូលហេតុចម្បងនៃសេចក្តីទុក្ខផ្លូវចិត្តគឺការជាប់ជំពាក់ហួងហែងខ្លាំងឧទាហរណ៍បើអ្នកស្រឡាញ់សង្សារស្រឡាញ់កូនខ្លាំងពេលអ្នកបាត់បង់អ្នកពិតជាមានទុក្ខខ្លាំងណាស់សេចក្តីស្រឡាញ់ត្បិតថានាំឲ្យអ្នកសប្បាយមែនតែវាមិនទៀងទាត់ទេវាអាចផ្លាស់ប្ដូរប្រែប្រួលពេលណាក៏បានបើចង់សុខកុំសូវជាប់ជំពាក់ខ្លាំងពេកត្រូវចេះត្រៀមកាយត្រៀមចិត្តថាអ្វីៗមិនទៀងទាត់ទេអាចប្រែប្រួលពេលណាក៏បានបើមិនបានត្រៀមទេពេលបាត់បង់អ្នកពិតជាមានទុក្ខខ្លាំងមិនខានថ្ងៃនិងយប់ថ្ងៃយប់ជាដំណើរនៃធម្មជាតិគ្មានអ្នកណាខ្វាត់បានទេជីវិតក៏ដូចគ្នាដែរពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អពេលជួបរឿងល្អទទួលយកទៅតែកុំមានមោទនភាពពេកកុំអួតក្អេងក្អាងពេកជោគជ័យថ្ងៃនេះមិនប្រាកដថាជោគជ័យថ្ងៃស្អែកទេហើយបើពេលខ្លះជួបរឿងមិនល្អក៏គ្មានអ្វីត្រូវយំដែរប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងអ្នកយំពេលជួបបញ្ហាប្រៀបដូចអ្នកយំមិនចង់ឲ្យមេឃងងឹតជាមនុស្សល្ងង់ខ្សោយបញ្ញាមិនហ៊ានទទួលស្គាល់ការពិតនៃជីវិតបុគ្គលនោះនឹងរស់នៅជាមួយសេចក្តីទុក្ខច្រើនក្នុងជីវិតថ្ងៃមានរាសីថ្ងៃដែលអ្នកមានចិត្តរីករាយថ្ងៃដែលអ្នកបានធ្វើល្អដោយកាយវាចាចិត្តថ្ងៃនោះជាថ្ងៃមានរាសីខ្ពស់រាសីខ្ពស់អាស្រ័យលើបុណ្យដែលអ្នកបានសាងពីមុនមកនិងពេលបច្ចុប្បន្នមិនថិតនៅលើមាត់គ្រូហៅទេសូមកុំផ្ញើហេងសោយនៅលើសន្លឹកបីឬលើសម្ដីរបស់អ្នកដតីនោះឡើយថ្ងៃល្អថ្ងៃល្អគឺថ្ងៃដែលអ្នករីករាយចិត្តថ្ងៃដែលអ្នកបានសាងល្អដោយកាយវាចាចិត្តព្រឹកឡើងលើកដៃសំពះរំលឹកគុណព្រះរតនត្រ័យនឹកគុណមេត្តាបិតាផ្សាយមេត្តាចិត្តដល់សពសត្វទំលាប់ពលវាចាល្អគិតរឿងល្អល្អថ្ងៃនោះក្លាយជាថ្ងៃមានសេរីសួស្តីថ្ងៃរះថ្ងៃលិចគ្មានតាក់តងនឹងរាសីអ្នកទេតែអំពើកម្មដែលអ្នកបានសាងមានឥទ្ធិពលខ្លាំងលើជីវិតអ្នកព្យាយាមសាងល្អឲ្យបានច្រើនបុណ្យនឹងតាមបីបាច់ថែរក្សាអ្នកទុកខ្លាំងបើអ្នកបង្ខំឲ្យអ្វីៗគ្រប់យ៉ាងបានដូចចិត្តអ្នកប្រាថ្នាគ្រប់ពេលអ្នកនឹងរងទុកខ្លាំងមិនខានព្រោះអ្វីៗកើតឡើងតាមហេតុរបស់វាវាមិនតម្រូវតាមចិត្តអ្នកចង់ទេប្រាថ្នាចង់បានល្អតែបើមិនបានល្អក៏ត្រូវតែហ៊ានទទួលហើយប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងរៀនទទួលយកការពិតទើបមិនសូវកើតទុក្ខខ្លាំងទុក្ខមិនទៀងទេដូចអ្វីផ្សេងទៀតដែរទុក្ខសោកនឹងរឿងរ៉ាវមិនល្អដែលកើតឡើង
និងសាប្រលៀបទៅវិញបើអ្នកមិនសូវរំលឹករំលងវារឿងណាហួសហើយអនុញ្ញាតឲ្យវាចាក់ចេញពីអ្នកទៅអ្នកអាចយកបញ្ហានោះជាបទពិសោធន៍តែកុំដាក់ខ្នោះខ្លួនអ្នកនៅក្នុងគុកអតីតកាលឡើយព្រមឲ្យវាចាក់ចេញពីអ្នកទៅកុំខត់វានៅក្នុងចិត្តអ្នកយូរពេកឡើយធ្ងន់ណាស់សម្ពាធការងារផងសម្ពាធគ្រួសារផងសម្ពាធផ្លូវចិត្តផងយូរយូរទៅយងខ្លួនស្ទើរមិនរួចបើធ្ងន់កាយមេត្តាកុំធ្ងន់ចិត្តពេកបើហត់ខ្លាំងត្រូវសម្រាកខ្លះកុំបង្ខំខ្លាំងពេករហូតធ្វើបាបខ្លួនឯងឡើយសម្រាកចិត្តខ្លះរៀនព្រមតាមសមត្ថភាពដែលខ្លួនមានរៀនញញឹមទទួលស្គាល់ការពិតរៀនអនុញ្ញាតឲ្យធម្មជាតិប្រព្រឹត្តទៅតាមដំណើររបស់វាបរាជ័យបរាជ័យជាផ្នែកមួយនៃជីវិតគ្មាននរណាជៀសរួចទេភាពបរាជ័យជាគ្រូបង្រៀនអ្នកឲ្យរឹងមាំជាងមុនមិនមែនជាឃាតករតាមសំឡាប់អ្នកឡើយពេលរៀនជិះកង់ដំបូងនរណាក៏ដួលដែរតែក្មេងមិនចោះញោមមិនអស់សង្ឃឹមទេវាប្រឹងរហូតបានជោគជ័យបើដួលក៏ដួលចោះតែត្រូវងើបឡើងវិញរួចប្រឹងទៀតប្រឹងរហូតរកផ្លូវដោះស្រាយបានសេចក្តីសង្ឃឹមនឹងការតស៊ូជាស្ពានចម្លងអ្នកទៅរកភាពជោគជ័យបាចលាមួកដាក់គ្នាបើគេខឹងអ្នកហើយអ្នកខឹងគេវិញបើគេជេរអ្នកហើយអ្នកជេរគេវិញអ្នកទាំងពីរមិនសូវខុសគ្នាប៉ុន្មានទេប្រៀបបានដូចជាបាចលាមួកដាក់គ្នាបុគ្គលពីរគិតថាការអត់ធន់ជាការចាញ់រីឯព្រះពុទ្ធសរសើរការមិនតបតដោយកំហឹងជាជ័យជំនះដ៏ធំធេងគឺឈ្នះកំហឹងនៅក្នុងចិត្តអ្នកនិងជាមន្តដ៏វិសេសសម្រាប់យកឈ្នះមារសត្រូវទាំងឡាយបើអ្នកបាត់បង់អ្វីៗគ្រប់យ៉ាងបើអ្នកបាត់បង់អ្វីៗគ្រប់យ៉ាងសូមកុំបាត់បង់ក្តីសង្ឃឹមព្រោះអ្នកនៅមានថ្ងៃនេះនិងថ្ងៃស្អែកសម្រាប់សាងជីវិតសាជាថ្មីអតីតកាលបានកន្លងហួសទៅហើយអនុញ្ញាតឲ្យវាចាក់ចេញពីអ្នកទៅអ្នកអាចយកវាជាបទពិសោធន៍ជាមូលដ្ឋានសម្រាប់ការចាប់ផ្ដើមជាថ្មីជោគវាសនាអ្នកនឹងបានប្រសើរបើអ្នកប្រឹងប្រែងពីថ្ងៃនេះតទៅប្រៀបធៀបធ្វើអ្វីខ្សែជីវិតមនុស្សម្នាក់ៗនៅលើផែនដីនេះមិនដូចគ្នាទេកុំប្រៀបធៀបគ្នាអីគេជួបរឿងគេយើងជួបរឿងយើងជួបរឿងណាប្រឹងដោះរឿងនឹងទៅហើយបើដោះបានប៉ុណ្ណាសប្បាយចិត្តនឹងប៉ុណ្ណឹងទៅកុំមួម៉ៅអីគ្មានបានអ្វីផងបានតែកើតទុក្ខថែមអ្វីអ្វីមិនចេះតែបានតាមចិត្តយើងចង់ទេយើងមិនដឹងថាសាងកម្មអ្វីពីមុនមកទេទើបជួបរឿងមិនល្អច្រើនបែបនេះទ្រាំទៅហើយប្រឹងសាងល្អពីថ្ងៃនេះតទៅកុំស្ដីបន្ទោសអ្នកណាឡើយ
គប់ចិត្តមិនត្រូវបើគេស្អប់អ្នកទោះបីអ្នកធ្វើល្អប៉ុណ្ណាក៏គេមិនពេញចិត្តនឹងអ្នកដែរអ្នកមិនអាចធ្វើតម្រូវចិត្តមនុស្សគ្រប់គ្នាបានទេបើអ្នកជឿជាក់ថាការងារអ្នកជារឿងល្អជារឿងមានប្រយោជន៍ចូលធ្វើទៅអ្នកនៅតែស្ដាប់យោបល់គេតែបើគ្រាន់តែជាពាក្យបញ្ឈឺឌឺដងទេបោះចោលទៅកុំយកទុកក្នុងចិត្តអីជីវិតអ្នកជាជីវិតអ្នកមាត់គេជាមាត់គេកុំបណ្ដោយឲ្យពាក្យគេបំផ្លាញភារកិច្ចរបស់អ្នកឡើយផ្ញើសុខនៅខាងក្រៅសូមកុំផ្ញើសេចក្តីសុខទាំងស្រុងនៅលើទ្រព្យសម្បត្តិឬកិត្តិយសគេឈ្មោះឡើយរបស់ខាងក្រៅមិនអាចធានាសេចក្តីសុខបាន 100% ទេភាពត្រជាក់ត្រជុំតាមផ្លូវចិត្តសេចក្តីល្អគុណធម៌ទឹកចិត្តមេត្តាករុណាសតិបញ្ញាជាជំរកដ៏ត្រជាក់នៃជីវិតពិបាកចិត្តចិត្តស្មុគស្មាញច្រើនព្រោះចិត្តមានមេរោគច្រើនដូចជារោគខឹងស្អប់ច្រណែនស្ដាយភ័យព្រួយគិតច្រើនសង្ស័យប្រកាន់ហួងហែងល្ងង់ជាដើមបើមិនចង់ពិបាកចិត្តខ្លាំងរៀនព្យាបាលរោគទាំងនេះបន្តិចម្ដងបន្តិចម្ដងទំលាប់ញញឹមរុះរាយទំលាប់ដោះលែងខ្លួនអ្នកពីអតីតកាលកុំស្ដាយកុំភ័យអីជួបរឿងណាដោះរឿងនឹងទៅរៀនអត់ឱនយោគយល់ផ្ដល់ក្តីស្រឡាញ់ដល់សពសัตว์មិនចងគំនុំឡើយរៀនត្រេកអរពេលគេជោគជ័យមិនប្រកាន់ហួងហែងពេកអីមានជួបមានព្រាត់ជារឿងធម្មតាធ្វើដូច្នេះបានអ្នកមិនសូវពិបាកចិត្តឡើយពេលអ្នកធ្វើខុសពេលអ្នកធ្វើខុសអ្នកខ្លះដាស់តឿនអ្នកដោយពាក្យល្អឯអ្នកខ្លះទៀតមិនទុកមុខទុកមាត់ឲ្យអ្នកទេសូមកុំសង្ឃឹមថាគ្រប់គ្នានឹងដាស់តឿនអ្នកដោយពាក្យល្អល្អគ្រប់ពេលឡើយត្រៀមខ្លួនទទួលដោយស្មារតីកុំច្រឡោតខ្លាំងពេកអីព្យាបាលរោគច្រណែនពេលឃើញគេបានជោគជ័យទំលាប់អបអរសាទរគេទៅកុំច្រណែនគេអីច្រណែនទៅគ្មានបានអ្វីមកយើងផងបានតែក្តៅក្រហាយចិត្តអត់ប្រយោជន៍គេប្រឹងគេមានបុណ្យទៅគេបានបើយើងអត់យើងប្រឹងទៅតែបើគេបានដោយទុច្ចរិតយើងគួរអាណិតសង្វេគថាគេបានសាងបាបកម្មថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខានយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវច្រណែនគេដែរតែគួរឲ្យអាណិតវិញទេភ្លើងកំហឹងពេលអ្នកខឹងមួយនាទីអ្នកបានបាត់បង់សេចក្តីសុខអស់60វិនាទីកំហឹងបានដុតបំផ្លាញសេចក្តីសុខក្នុងផ្លូវចិត្តអ្នកមុនដំបូងគេមុននឹងរៀលដាលដល់អ្នកដតីបើខឹងកុំខឹងយូរពេកអី
ខឹងមួយផ្លែតបានហើយរួចភ្លេចទៅកុំគុំទុកអីព្រោះបើគុំទៅក្ដៅតែខ្លួនឯងរៀនខន្តីខ្លះរៀនអត់អោនយកយល់ខ្លះអ្វីអ្វីមិនចេះតែបានតាមចិត្តចង់ទេកំហឹងមួយផ្លែតកំហុសមួយជីវិតកុំយកកំហឹងជាម្ចាស់ការក្នុងការសម្រេចចិត្តត្រូវធ្វើជាម្ចាស់កំហឹងវិញមិនចេះគ្រប់មានប៉ុណ្ណាល្បីប៉ុណ្ណាខ្ពស់ប៉ុណ្ណាក៏មិនចេះគ្រប់ដែរភ្លើងមិនឆ្អែតដោយអស់សមុទ្រមិនឆ្អែតដោយទឹកសេចក្តីប្រាថ្នារបស់មនុស្សមិនចេះស្កប់ស្កល់ឡើយសូមកុំបណ្ដោយឲ្យចិត្តលោភលន់ចិត្តប្រៀបធៀបចិត្តច្រណែនដឹកនាំអ្នកឲ្យក្រវល់ក្រវាយក្តៅក្រហាយរកសុខមិនឃើញឡើយអ្នកនៅតែប្រឹងរកតែរកដោយសុចរិតបានមកជាទ្រព្យត្រជាក់ហើយរៀនរីករាយនឹងអ្វីដែលអ្នកមានហើយបើគេមានបានជាងខ្លួនរៀនត្រេកអរនឹងគេទៅមិនដូច្នោះទេអ្នកនៅតែខ្វះខ្វះរហូតដល់ថ្ងៃស្លាប់មិនបានដូចប្រាថ្នាអ្វីអ្វីមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេមនុស្សមិនល្អគ្រប់ដប់ទេគេមិនចេះតែធ្វើត្រូវចិត្តអ្នករហូតនោះទេរឿងខ្លះមិនបានដូចបំណងអ្នកទេអ្វីអ្វីកើតតាមហេតុរបស់វាបើអ្នកមានបុណ្យច្រើនមានបញ្ញាច្រើនការងារបានសម្រេចដូចបំណងច្រើនតែបើខ្សោយបុណ្យអ្នកពិតជាលំបាករៀនទទួលស្គាល់ការពិតកុំដាក់ក្តីសង្ឃឹមខ្លាំងពេកព្រោះពេលមិនបានអ្នកពិតជាការទុកខ្លាំងមួម៉ៅច្រើនមួម៉ៅច្រើនព្រោះចូលចិត្តទាស់ចិត្តច្រើនអ្វីអ្វីមិនចេះតែបានតាមចិត្តអ្នកចង់រហូតទេត្រូវយល់បើអ្នកឃើញថាមិនសមអ្នកនៅតែថាស្ដីតែគួររៀបចំចិត្តគំនិតឲ្យបានល្អមុននឹងហាស្ដីរៀនទទួលស្គាល់ការពិតរៀនយល់ដឹងពីអធ្យាស្រ័យរបស់មនុស្សរៀនអនុញ្ញាតឲ្យគេខុសពីយើងរៀនព្រមថាអ្នកមិនអាចបង្កបញ្ជារឿងគ្រប់យ៉ាងគ្រប់បែបនោះទេមេទុកហួងហែងខ្លាំងប្រកាន់ច្រើនអន់ចិត្តច្រើនខឹងច្រើនទុកក៏ច្រើនស្រឡាញ់ខ្លាំងពេកពេលបែកបាក់ទុកក៏ខ្លាំងដែរបើស្រឡាញ់ក៏ស្រឡាញ់ចុះតែត្រូវចេះពិចារណាថាអ្វីអ្វីមិនទៀងទាត់ទេអាចប្រែប្រួលពេលណាក៏បានពេលខ្លះបាត់បង់ដោយមិនដឹងខ្លួនក៏សឹងមានត្រៀមកាយត្រៀមចិត្តហ៊ានទទួលយករឿងដែលកើតឡើងទាំងរឿងល្អទាំងរឿងមិនល្អពុំដូច្នោះទេអ្នកនឹងមានទុកខ្លាំងមិនខានរក្សាចិត្តចិត្តអ្នកហោះហើរទៅណាអ្នកត្រូវតាមដានចិត្តអ្នកជាប្រចាំបើចិត្តខឹងក៏ដឹងថាចិត្តកំពុងខឹងហើយបន្ថយល្បឿនកំហឹងនោះបន្តិចមកបើចិត្តច្រណែន
ដឹងថាចិត្តកំពុងច្រណែនហើយទាញវាឲ្យចេះអបអរសាទរគេវិញបាទស្ដាយក្រោយដឹងថាចិត្តកំពុងស្ដាយក្រោយហើយទាញត្រឡប់មកវិញប្រាប់ថារឿងហួសទៅហើយកុំស្ដាយអីបើចិត្តល្អក៏ដឹងថាចិត្តល្អហើយចម្រើនចិត្តនេះឲ្យបានច្រើនធ្វើជាប៉ូលីសតាមដានចិត្តអ្នកនាំឲ្យវាគិតរឿងត្រូវត្រូវរឿងល្អល្អទៅមិនសូវស្មុគស្មាញហើយមិនសូវមានទុក្ខរលកជីវិតម្នាក់ម្នាក់តែងជួបរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាទោះប្រឹងជៀសទៅណាក៏ជៀសមិនរួចរលកជីវិតតែងបបោកលើមនុស្សគ្រប់គ្នាមិនរើសមុខឡើយបើជួបហើយប្រឹងដោះទៅដោះឲ្យអស់ពីសមត្ថភាពអ្នកហើយរីករាយនឹងអ្វីដែលអ្នកអាចធ្វើបានមានយប់មានថ្ងៃមានឆ្វេងមានស្ដាំមានល្អមានមិនល្អជាសច្ចធម៌រៀនទទួលយកទាំងពីរទើបមិនសូវកើតទុក្ខរវល់ពេកម្នាក់ម្នាក់រវល់ណាស់រកថ្ងៃស្លាប់សឹងតែមិនបានអ្នកខ្លះប្រឹងពេកស្លាប់ទៅទាំងដៃទទេមិនបានធ្វើល្អអ្វីសោះជីវិតមិនទៀងទាត់ទេកុំចាំពេលនេះពេលនោះអីឆ្លៀតសាងល្អពីថ្ងៃនេះឲ្យហើយរៀនធ្វើទានរក្សាសីលស្ដាប់ធម៌ធ្វើសមាធិរឿយរឿយគ្រាន់បានជាទ្រព្យជាប់តាមខ្លួនThank you.